នៅក្នុងទឹកទី3ដែលនឹងចាប់ដើមនៅពេលបន្តិចទីនេះគួតគូឯកកម្មសប្តាហ៍បាទទឹកទី1ដែលនេះជាការប៉ះគ្នាបាទរវាងកីឡាករឡុងសំណាងនិងកីឡាករថៃបាទអ្នកខេត្តបូរីរាំបាទគឺស៊ីងថងបាទមកជើងឆ្វេងបាទជាកិច្ចស្វាគមន៍របស់ស៊ីងថងទៅលើកីឡាករគុំខ្មែរឡុងសំណាងបាទតាមពិតទៅឡុងសំណាងបាទគឺត្រូវប្រកួតជាមួយនឹងកីឡាករសញ្ជាតិអ៊ីរ៉ង់បាទក៏ប៉ុន្តែដោយសារតាកីឡាកររបស់អ៊ីរ៉ង់បាទគាត់មានបញ្ហាបាទរកការធ្វើដំណើរបាទអញ្ចឹងគាត់ក៏ធ្វើការផ្លាស់ប្ដូរហើយចំនួនមកវិញយ៉ាងលឿនយ៉ាងតក់កហល់ដោយកីឡាករស៊ីងថងនេះឯងបាទតែយ៉ាងណាក៏ដោយបាទស៊ីងថងក៏គេព្រមធ្វើការហ្វឹកហាត់នឹងជាប់លាប់ផងដែរបាទអញ្ចឹងមិនបានឲ្យថាតតាមានឈ្មោះប្រកួតបានហាត់នោះទេបាទគឺគេហាត់ជាប្រចាំបាទគឺស័ក្តិសមជាកីឡាករប្រដាល់អាជីពបាទទាំងកីឡាករគុនខ្មែរយើងបាទមួយភាកធំបាទសឹងតែរកគ្នាក៏ដូចគ្នាអញ្ចឹងដែរបាទបើទោះបីជាមិនមានការប្រកួតក៏គាត់ធ្វើការហ្វឹកហាត់ជាប្រចាំដែរបាទគឺដូចជាទាហានអញ្ចឹងបាទទាហានគឺធ្វើការហ្វឹកហាត់ត្រៀមខ្លួនជាប្រចាំតែម្ដងបាទព្រោះថាយើងមិនដឹងបាទមានការប្រយុទ្ធទៅក្នុងថ្ងៃណានោះទេបាទតកុងឆ្វេងបាទតះចូលពោះដោយឡុងសំណាងបាទចូលចាប់គ្រៀកកកជៀមចាប់កាច់អុកតកុងស្ដាំពីឡុងសំណាងបាទចាប់កាច់គ្នាទៅវិញទៅមកបបល់ខ្លួនចូលឡើងពិតលើខ្សែទៅវិញនេះអុកមកចកុងបាទចូលចំពោះបាទមើលទៅដូចជាមិនថ្មីទេសម្រាប់កីឡាករថៃស៊ីងថងបាទត្រូវបាទចកុងហើយក៏មិនអីហាក់មកជើងស្ដាំបាទនិយាយពីរឿងស៊ីងថងនេះបាទគិតដល់រឿងតោកំណាចអង់គ្លេសបាទការប្រកួតដាច់ព្រាត់នៅយុគនេះដែរបាទតែដៃរៀនទៅមកគាត់មកជើងស្ដាំបាទចូលគុលផ្លូវញាក់ឆ្វេងសងវិញពីស៊ីងថងបាទស៊ីងថងនេះហៅថាកីឡាករសាក់ច្រើនបាទគឺសាក់ពេញដងខ្លួនបាទបាទដៃឆ្វេងចូលមុខពីដួលរបស់កីឡាករឡុងសំណាងញាក់ឆ្វេងមួយទៀតសំណាងដើរចូលទាត់មកជើងស្ដាំចូលគុលផ្លូវបាទសលឹងខាងក្រោមជាប់តែម្ដងមកសំណាងបាទជួងកាគាត់សម្លឹងក្រោមតែគាត់វាយលើនេះណាបាទចាំមកថាកខ្សែភ្នែកកីឡាករបាទមិនគួរឲ្យຕົកចិត្តទេសលឹងឆ្វេងវាយស្ដាំអីចឹងទៅបាទញោចស្ដាំទាត់មកជើងស្ដាំកាត់ចូលគុលផ្លូវរបស់ស៊ីងថងស៊ីងថងបិទគុំដកខ្លួនថយក្រោយអូហូយបាទមកដៃគាត់នេះបាទល្អមែនតើបាទពីកីឡាករឡុងសំណាងបាទចាក់ស្ដាំសងវិញអត់ត្រូវចកុងឆ្វេងរបស់កីឡាករស៊ីងថងឥឡូវចូលចាប់គ្រៀកដៃគ្នាកាច់ចោះឡើងចាប់ទឹកទី1បាទការប្រកួតរបស់អ្នកទាំងពីរមកកន្លងផុតទៅមួយទឹកទៅហើយបាទពេលបើតែធ្វើការប្រកួតក្នុងទឹកទី1ក៏តែអ្នកទាំងពីរបាទមិនដកស្រង់បត់ពិសោធន៍រវាងគ្នាទៅវិញទៅមកច្រើននោះទេបាទពលគឺការប្រើកណ្ដាប់ដៃបាទក៏ដូចជាទម្ងន់ជើងបាទគឺពេញតែម្ដងបាទដើម្បីធ្វើការប្រកួតប្រមូលយកពិន្ទុបាទដាក់បាទការប្រកួតចូលដល់ទឹកទី2សម្រាប់ការប៉ះគ្នារវាងកីឡាករគុនខ្មែរឡុងសំណាងនិងកីឡាករថៃស៊ីងថងបាទចាកគុងឆ្វេងរបស់ឡុងសំណាងបាទផ្ទះមកចាកគុងទៅចាកគុងអែមប្រកួតណែមកចាកគុងស្ដាំដែរទៀតបាទបើចាក់3 4ចាកគុងជាប់នេះទៀតបាទប្រហែលជាកីឡាករថៃគេទ្រាំបានទេមើលទៅបាទគុំឆ្វេងចូលចកេះអំបាញ់មិញបាទចូលចាប់កាច់មកថាទៀតបាទគាត់ថាកីឡាករថៃគេរុញចុះរុញឡើងទៅបាទធ្វើឲ្យឡុងសំណាងពិបាកក្នុងការប្រើចង្គង់អុកបាទទៅលើពោះរបស់កីឡាករថៃ
បាទឥឡូវនេះឃើញមានប្រសិទ្ធភាពបណ្ដើបណ្ដើហើយបាទក្នុងការចាក់ចង្គង់តរោពោះបាទចាក់ឆ្វេងមកជើងពីស៊ីងតងបាទលោកអញ្ញាកដាលបាទគាត់ស្រួលដល់ទាំងពីរមកកដាលចង់វៀនបាទឡងសំណាងភីយឹមដល់ចូលវាយស្ដាំបណ្ដៃរបស់កីឡាករស៊ីងថងឡងសំណាងបាទបិទឃុំដល់ចូលវាយបណ្ដៃឆ្វេងចូលមុខចាក់ឆ្វេងមកជើងបាទដល់ចូលចាប់កាច់អុកចង្គង់ស្ដាំបាទចង្គង់ឆ្វេងចង្គង់ឆ្វេងអុកសងអីយ៉ូយបាទធាក់ឆ្វេងថែមទៀតទៅលើស៊ីងថងវាយឆ្វេងបណ្ដៃចូលពោះមកវិញអុកចង្គង់ស្ដាំថែមទៀតអុកចង្គង់ឆ្វេងវិញម្ដងបាទចង្គង់របស់កីឡាករថៃរូបនេះក៏ច្បាស់ដែរបាទហើយក៏បបាក់របស់គាត់ដែរបើសិនជាចង្គង់របស់កីឡាករថៃអុកចូលញយដងនោះចូលចាប់កាច់ចង្គង់ស្ដាំមកចង្គង់ទៀតចង្គង់ឆ្វេងអុកសងវិញកាច់ចូលឡើងបាទចាក់ឆ្វេងមកជើងចូលចំទ្រូងបាទសំណាងនិយាយដល់ចូលធាក់មកជើងស្ដាំទៀតដល់ចូលមកទៀតចូលចាប់ក្រអងចង្គង់ស្ដាំចូលពួរទៀតជាយាមចាប់កាច់ចង្គង់ស្ដាំអុកសងពីស៊ីងថងចង្គង់ស្ដាំវិញបាទមកសិតជាបាន3 4ចង្គង់ជាប់គ្នាបាទកុំឲ្យកីឡាករថៃគេដកខ្លួនទាន់ប្រហែលជាអាចបួសកីឡាកររូបនេះបានបាទបាទក៏តែមើលទៅយើងគិតវាស្រួលបាទតែកីឡាករដែលកំពុងប្រកួតផ្ទាល់គឺពិបាកបាទវាយឆ្វេងស្ដាំនេះបាទជើងបាទស្ទើរតែដាច់ខ្លួនជាពីរបាទវាយស្ដាំប្រៃដើមទៀតបាទឡងសំណាងគាត់មានឱកាសដើរចូលធាក់មកជើងឆ្វេងគាត់ស្ដាំមកជើងសងវិញឡងសំណាងដើរចូលទៅទៀតចូលទៀតតបជើងស្ដាំចូលទៀតធាក់ឆ្វេងចូលទៅទៀតវាយឆ្វេងសងវិញកីឡាករថៃបាទកុំឲ្យប្រយ័ត្នកុំឲ្យប្រហែសបាទនេះបាទចូលក្លេហើយបាទចូលក្លេរបស់ឡងសំណាងហើយឌួលើកយ៉ាងដាររាប់2 3 3 4 4 5 5 6 6 7 7 8 ងក់ក្បាលជាសញ្ញាអាចបន្តការប្រគួតបានឡងសំណាងមិនຕົកពេលឲ្យកីឡាករថៃរូបនេះដកខ្លួនថយក្រោយទៀតទេបាទមកជើងស្ដាំមកឌួលត្រង់នេះ1 2 2ចាប់ទឹកទី2 4 4 5 5 6 7 7បាទ8មកបាល់ជាសញ្ញាបន្តការប្រកួតទៀតបានបាទអត់អីទេបាទចាប់ទឹកទី2 and offset បាទខ្ញុំទស្សនារូបភាពយឺតយឺតបាទពីទឹកទី2កន្លងមកបាទកីឡាករថៃត្រូវលោកអញ្ញាកដាលរាប់2ដងបាទតែយ៉ាងណាក៏ដោយបាទការរាប់លើកទី2បាទក៏ចូលចំដល់ពេលទឹកទី2ចប់ល្មមបាទអញ្ចឹងក៏ដូចជាផ្ដល់ឱកាសឲ្យកីឡាកររូបនេះបាទឈរធ្វើការប្រកួតបន្តនៅក្នុងទឹកទី3ដែលនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះបាទចង្គង់ពេញពោះអត់ដួលបាទនៅពេលទាត់ចតុលក្រោមប្រមាណជើងគឺទៅក្រឹបតែម្ដងបាទទស្សនាការប្រកួតជាបន្តបាទចូលដល់ទឹកទី3សម្រាប់ការប៉ះគ្នាបាទរឿងកីឡាករឡុងសំណាងនិងកីឡាករថៃបាទស៊ីងតងបាទចូលចាប់គ្រៀកគ្នាអុកចង្គង់ទៅមកបាទខ្លាំងចង្គង់ដូចគ្នាពោះក៏ខ្លាំងដូចគ្នាដែរបាទព្រោះថាបើសិនជាពោះមិនខ្លាំងទេគឺទៅតាំងពីដើមបាទឥឡូវយួរជើងផ្សារទៀតបាទលោកអញ្ញាកដាគាត់ធ្វើដៃសញ្ញាថាស៊ីងថងបាទមិនអាចបន្តការប្រកួតទៀតបានទេបាទបាទលោកអញ្ញាកដាគាត់ជួយសង្គ្រោះបានត្រឹមប៉ុណ្្នឹងឯងបាទសម្រាប់កីឡាករថៃបាទចុះបោះ
ចូលរួមអបអរសាទរផ្នែកបរិការឡាក៏ឡងសំណាងមកអ្នកបណ្ដាលគុណខ្មែររបស់យើងបាទអាចគួលកីឡាករថៃបាទឲ្យបោះបង់ចោលការប្រកួតបាននៅដើមទឹកទី3នេះបាទមកជើងកាត់ចូលគុលផ្លូវបាទមានអីទៀតបាទលោកខឹមសុជាតិបាទគាត់មើលទៅសភាពការមិនល្អសម្រាប់កីឡាករថៃបាទគាត់ក៏បងគូក្រហមកីឡាករឡងសំណាងឆ្នាំកីឡាករគូគៀវដោយកីឡាករគូគៀវទទួលចាក់ដាវជួបក្នុងទឹកទី3